the impact. សូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាព័ត៌មានប្រចាំថ្ងៃពីបណ្ដាញទូរទស្សន៍កម្ពុជា CTN ក្នុងឱកាសទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជារយៈពេល5ថ្ងៃចាប់ពីថ្ងៃទី22ដល់ថ្ងៃទី26ខែកញ្ញាឆ្នាំ2009និងក្រោយការចូលចតនៅកំពង់ផែអន្តរជាតិខេត្តប្រសិទ្ធនុរបស់នាវាកងទ័ពជើងទឹកប្រទេសអូស្ត្រាលីឈ្មោះ Darwin ដោយសវត្ថភាពរួចមកក្រុមកីឡាករកីឡាករនីនៃកងនាវិករបស់នាវា Darwin បានជួបប្រកួតកីឡាបាល់ទះនិងបាល់ទាត់ជាមួយកីឡាករកម្ពុជាជាលក្ខណៈមិត្តភាពនៅបញ្ជាការដ្ឋានកងទ័ពជើងទឹកមូលដ្ឋានសមុទ្ររៀមកាលពីរសៀលថ្ងៃទី22ខែកញ្ញាឆ្នាំ2009ហើយការប្រកួតនេះប្រព្រឹត្តទៅដោយមានវត្តមានលោកជំទាវ Margaret Adamson ឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំនៅព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមម្ដំនាវីតូអុកសៃហាមេបញ្ជាការកងទ័ពជើងទឹកមូលដ្ឋានសមុទ្រការប្រកួតបាល់ទះគឺជាការប្រកួតរវាងក្រុមកីឡាករកីឡាករនីចម្រុះមកពីកងនាវិកកប៉ាល់យោធាជើងទឹកអូស្ត្រាលីជាមួយកីឡាករជនពិការកម្ពុជាមកពីអង្គការសម្ព័ន្ធកីឡាបាល់ទះជនពិការជាតិកម្ពុជាដឹកនាំដោយលោកគ្រីស្តូហ្វីមីនកូដែលការប្រកួតនេះជាលទ្ធផលជ័យជំនះបានទៅលើខាងកីឡាករជនពិការកម្ពុជាដោយយកឈ្នះ3សេចទល់នឹង0ចំពោះការប្រកួតបាល់ទាត់វិញគឺកីឡាករនិងកីឡាករនីចម្រុះមកពីកងនាវិកនាវា Darwin ជួបប្រកួតជាមួយនឹងកីឡាករខាងកងទ័ពជើងទឹកមូលដ្ឋានសមុទ្ររៀមក្នុងនោះជាលទ្ធផលបច្ចេកទេសខាងក្រុមកីឡារបស់នាវាកងទ័ពជើងទឹកអូស្ត្រាលីបានយកឈ្នះខាងក្រុមកីឡាកងទ័ពជើងទឹកមូលដ្ឋានសមុទ្ររៀម2-1នៅចុងបញ្ចប់នៃការប្រកួតគណៈអធិបតីក៏បានប្រគល់ជូននៅវត្ថុអនុស្សាវរីយ៍ទៅវិញទៅមកជូនដល់តំណាងក្រុមកីឡាទាំងសងខាងផងដែរ